បងបងណាដែលមានតម្រូវការឡានដឹកខ្នាតតូចចង់បង្កើតអាជីវកម្មចល័តអាចមកមើលរថយន្ត K01S មួយ model នេះបាននេះគឺជាឡានដឹកខ្នាតតូចខ្នាត1តោនដែលបានបំពាក់មកជាមួយនឹងម៉ាស៊ីន1.0ប្រភេទម៉ាស៊ីនសាំងវាមានសមត្ថភាពអាចដឹកអីវ៉ាន់ជិត1តោនហើយសម្រាប់ខាងក្នុងវាបានបំពាក់មកជាមួយនឹងចង្កូតអេឡិចត្រូនិកលេខដៃភ្ជាប់ជាមួយនឹងអេក្រង់កំសាន្តដែលអាចប្រើជាមួយនឹង Apple CarPlay និង Android Auto បានផ្នែកខាងក្រោយរបស់វាមានបណ្ដោយ2.23ម៉ែត្រសម្រាប់ផ្នែកទទឹងរបស់វាមានបណ្ដោយ1.52ម៉ែត្រហើយសម្រាប់ផ្នែកខាងក្រោយក៏យើងបានបំពាក់មកជាមួយនឹងកាមេរ៉ាចូលចតមកគ្រាប់ផងដែរសម្រាប់តម្លៃនៅលើទីផ្សារបច្ចុប្បន្នត្រឹមតែ9999ដុល្លារតែប៉ុណ្ណោះបើបងប្អូនជាវឥឡូវនេះនឹងទទួលបានការធានារយៈពេលរហូតដល់3ឆ្នាំឬក៏100,000គីឡូម៉ែត្រ free ជូនការដូរប្រេងម៉ាស៊ីន2ដងហើយយើងបូកជាមួយនឹងស្លាកលេខពន្ធ UV ទៀតសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាច chat ចូល page បានអរគុណច្រើន bye bye.